បាទគ្រប់អនុញ្ញាតជំនាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡាន Corolla ស្រីឆ្នាំ97ពណ៌ខ្មៅបាទដែលមានផ្លាកលេខភ្នំពេញ 2E3669 បាទឡានពណ៌ខ្មៅនៅថ្មីស្អាតបាទពិសេសជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះជាមួយនឹងឡានដែលមានឯកសារគ្រប់បាទពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំតែកំពុងស្វែងរកឬក៏ចង់បានប្រភេទឡានស្អាតតម្លៃធូរថ្លៃតម្លៃក្រមទីផ្សារបាទគុំភ្លេចជាមួយនឹង Corolla ឆ្នាំ97ពណ៌ខ្មៅនេះបាទនៅថ្មីនៅស្អាតមែនតើបាទទឹកថ្នាំគឺនៅភ្លឺរលោងបាទមិនទាន់មានខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទជាមួយនឹងការលេងយ៉ាន់សម្បកថ្មីបាទជាមួយនឹងការលេងតុបតែងគ្រឿងអេណុកបាទម៉ែបងប្អូនបាទហើយជាមួយនឹងផ្នែកខាងក្រោយនេះគឺប្រភេទ Stop Sin បាទម៉ែបងប្អូនណាបាទជាប្រភេទ stop sin បាទគឺមិនទាន់មានខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទនៅថ្មីមែនតើស្អាតមែនតើបាទជាមួយនឹងផ្នែកក្រោយនេះគឺ stop sin បាទអត់ទាន់មានការផ្លាស់ប្ដូរទេបាទហើយជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ 2E3669 បាទនៅថ្មីនៅស្អាតតែម្ដងបាទហើយពិសេសគឺតម្លៃធូរធូរពុកម៉ែបងប្អូនបាទជាមួយនឹងប្រភេទ Toyota Corolla គឺជាប្រភេទឡានដែលធន់នឹងការប្រើប្រាស់มันងាយខូចมันងាយមានបញ្ហាបាទពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកឬក៏ចង់ដឹងជាមួយនឹងពណ៌មានឡានឬក៏ចង់បានជាមួយនឹងប្រភេទឡានស្អាតបាទយកទៅប្រើប្រាស់ពិសេសជាមួយនឹងឡានឆ្នាំខ្ពស់បាទម៉ែបងប្អូនគឺឆ្នាំ97បាទឡាននៅថ្មីឡាននៅស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនពូលោកមីងមិនឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅថ្មីនៅស្អាតបាទអត់ទាន់មានខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទជាមួយនឹងប្រព័ន្ធភ្លើងគ្រឿងជ័រគឺនៅស្អាតនៅល្អបាទជាមួយនឹងអាគុយគឺនៅកម្លាំងភ្លើងខ្លាំងបាទជាមួយនឹងម៉ាស៊ីនអត់មានសើមអត់មានហើយទេបាទនឹងម៉ាស៊ីននៅស្ងួតល្អបាទអត់មានសើមអត់មានហើយទេបាទអញ្ចឹងពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកឬក៏ចង់ដឹងជាមួយនឹងពលមានឡានអាចបងមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានស្អាតបាទជាមួយនឹងឡានដាក់អត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទនៅថ្មីនៅស្អាតមែនតើណាពុកម៉ែបងប្អូនបាទហើយជាមួយនឹងប្រព័ន្ធភ្លើងគ្រឿងជ័របាទពុកម៉ែបងប្អូនបានឃើញហើយបាទនៅថ្មីមែនតើស្អាតមែនតើបាទពិសេសនឹងជាមួយនឹងម៉ាស៊ីនគឺនៅម៉ាស៊ីននៅអត់មានសើមអត់មានហើយទេបាទម៉ែបងប្អូនបាទម៉ាស៊ីនអត់មានសើមអត់មានហើយទេបាទជាមួយនឹងប្រព័ន្ធភ្លើងគ្រឿងជ័រគឺនៅអែមពុកម៉ែបងប្អូនបាទបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបន្តទៀតជូនពុកម៉ែបងប្អូនបាទបាទយើងមើលផ្នែកខាងនេះក៏ដូចគ្នាបាទជាមួយនឹងសាច់ជាន់ជាងទ្វារបាទក្នុង97នេះគឺនៅថ្មីនៅស្អាតមែនតើបាទអត់មានស្លេកស្លោអត់មានបាក់បែកខូចខាតអីទេបាទគូប្លុកកលៀតគឺនៅស្អាតមួយជុំតែម្ដងបាទអត់មានខូចខាតទេបាទពិសេសជាមួយនឹងសាច់ជាន់តាប់ឡូបាទមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទជាមួយនឹងឡានឆ្នាំខ្ពស់បាទជាមួយនឹងសាច់ជាន់តាប់ឡូនេះគឺនៅថ្មីនៅស្អាតតែម្ដងបាទអត់មានស្លេកស្លោបាក់បែកខូចខាតអីទេបាទហើយយើងមើលជាមួយនឹងសាច់ជាន់តាប់ឡូក៏ដូចគ្នាបាទនៅថ្មីមែនតើស្អាតមែនតើបាទជាមួយនឹងកញ្ច្រែងម៉ាស៊ីនត្រជាក់បាទមញេបាទវ៉ូលីមបិទបាំងសិនជាក់បាទសាច់ជាប់តាប់ឡូក្នុងពណ៌លឿងនេះគឺទៅថ្មីមែនតើស្អាតមែនតើណាបងប្អូនបងបាទហើយជាមួយនឹងតាប់ឡូនេះគឺនៅស៊ីនបាទអញ្ចឹងស៊ីនហើយជាមួយនឹងសោមពូកគឺនៅស៊ីនបាទបាទជាមួយនឹងសាច់សោមពូកអីគឺនៅស៊ីនមួយជុំបាទបងប្អូនណាបាទអត់ទាន់មានខូចខាតស្លេកឆ្លោអីទេបាទបងប្អូនណាបាទបាទខាងនេះក៏ដូចគ្នាបាទបងប្អូនបាទនៅថ្មីនៅស្អាតតែម្ដងបាទបងប្អូនណាបាទអត់ទាន់មានខូចខាតស្រេកស្លោអីទេបាទនៅថ្មីបាទជាមួយនឹងសាច់ជាប់ជាងទ្វារបាទជាមួយនឹងក្លុកកលៀតស្បែកនេះគឺស្អាតល្អណាស់បាទបងប្អូនហើយយើងមើលខាងនេះខាងនេះវិញបាទខាងនេះក៏នៅស្អាតដូចគ្នាបាទអត់ទាន់មានខូចខាតឬក៏ស្រេកស្លោឬក៏ពុកច្រេះអីចំណុចណាទេបាទនៅថ្មីនៅស្អាតនៅហាប់ណែនល្អមែនទែនបាទបងប្អូនបាទអត់ទាន់មានខូចខាតឬក៏ឆ្កូតស្នាមអីទេបងប្អូនបាទនៅថ្មីល្អណាស់បាទតែជាមួយនឹងសាច់ជាប់តាប់ឡូបាទជាមួយនឹងប្រាំងដៃអីគឺនឹងស្អាតនៅស៊ីនតែម្ដងបាទយើងមើលខាងនេះក៏ដូចគ្នាបាទជាមួយនឹងសាច់ជាប់ជាងបាទมันស្លេកឆ្លោកมันបាក់បែកมันខូចខាតបាទនៅថ្មីនៅស្អាតតែម្ដងបងប្អូនបាទជាមួយនឹងសំពុកកម្មញ្ញៃនេះគឺនៅស៊ីនបាទសំពុកស៊ីនកម្មញ្ញៃស៊ីនតែម្ដងបាទ
បាទយើងមើលជាមួយនៅផ្នែកខាងក្រោយនេះក៏ដូចគ្នាបាទជាប្រភេទសាច់ដាច់ស៊ីនគឺมันមានបុកมันមានប៉ះទេបាទខាងនេះក៏ដូចគ្នាបាទនៅសាច់ដាច់ស៊ីនតែម្ដងអត់មានបុកអត់មានប៉ះទេបាទបងប្អូនណាបាទហើយជាមួយនឹងក្លុកលៀតសាច់ដាច់នេះបាទនៅអែមតែម្ដងបាទបងប្អូនណាបាទនៅអែមតែម្ដងបាទអត់តន់មានពុកមានច្រេះទេបាទជាមួយនឹងសាច់ដាច់អត់មានពុកបាទជាមួយនឹងកង់សកួរស៊ីនសាច់ដាច់ស៊ីនបាទបាទអញ្ចឹងពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំតែមុនស្វែងរកឬក៏ចង់ដឹងជាមួយនឹងពលមានឡានបាទគុំភ្លេចអាចខកសាកសួរបានបាទតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំដែលគ្រប់គ្រងតាមបណ្ដាញសង្គម YouTube គុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ